Suwon. Awas atau nanti buka atau tuh mana cewek lebih lek mui dari kerumah binti berkuat Fresh Girl and Boy Cambodia people mah pipi nih. Aram rumput yang ada seberapa kerumah tengai nih nah. Oh rumput kelang roh ay kelang at mana nong kelang menten mong ah. Seberapa on way. Seberapa nyom on ay kata kerumah ay ay sama tapi hai kan pilih cangai mong. Pasti rumput kelang menten. Kanong pay chap chap kemong nih pol nang terus dim keluar. ដើម្បីទៅចូលរួមប្រកួតនៅក្នុងកម្មវិធី Fresh Girl and Boy Asian 2022 ដែលកម្ពុជារបស់យើងធ្វើជាម្ចាស់ផ្ទះអញ្ចឹងតើសម្រាប់អូនផ្ទាល់តើគិតថានឹងពំនាំយកអ្វីដើម្បីទៅបង្ហាញនៅលើឆាកអន្តរជាតិចាសម្រាប់រូបនេះខ្ញុំខ្ញុំនឹងប្រាជ្ញាចិត្តថាការនេះខ្ញុំធ្វើបានល្អប៉ុណ្ណេះនៅឆាកអន្តរជាតិខ្ញុំនឹងធ្វើឲ្យបានល្អជាងនឹងឲ្យពំនាំយកនៅជ័យលើកភីជូនកម្ពុជាឲ្យបាន អមែនតើចុះសម្រាប់អូនវិញបាទបងសម្រាប់ខ្ញុំខ្ញុំនឹងបំពេញសមត្ថភាពខ្លួនឯងបន្ថែមទៀតដើម្បីឲ្យខ្លួនឯងកាន់តែខ្លាំងជាងនេះមិនពេលដែលជួបពួកគាត់ដែលនៅក្នុងមិត្តយើងអាស៊ានរបស់យើងពួកយើងនឹងចែកម្លែកនៅវប្បធម៌គ្នានិងជាពិសេសនឹងជួយឲ្យពួកគាត់ផ្សព្វផ្សាយវប្បធម៌របស់យើងទៅកាន់ពួកគាត់ដើម្បីឲ្យភ្ញៀវទេសចរកាន់តែកើនឡើងក្នុងប្រទេសរបស់យើង អមែនតើហើយចុងក្រោយនេះមានជាពាក្យបច្ច័យសម្រាប់ដំណើរទៅដល់ប្រិមត្រូទស្សនិកជនឲ្យគាត់នៅតែបន្តគ្រប់គ្រងពួកអូនជាពិសេសគឺឈានទៅវគ្គអាស៊ានខាងមុខនេះគឺពួកអូនក៏ត្រូវការវ៉ូតពីសំណាក់ពុកម៉ែបងប្អូនប្រជាប្រដ្ឋខ្មែររបស់យើងទាំងអស់ដែរអញ្ចឹងមានអ្វីដើម្បីសំណូមពរពួកគាត់ចាសម្រាប់នេះខ្ញុំខ្ញុំសូមអរគុណខ្លាំងមែនតែនសម្រាប់បងប្អូនទាំងអស់ដែលគាត់តែងតែជួយគ្រប់គ្រងខ្ញុំមិនថា មកមើលផ្ទាល់ឬក៏មើលតាមការរយៈឡាយផ្ទាល់ឬក៏នៅគេហដ្ឋានអីទាំងអស់នោះគឺខ្ញុំសូមអរគុណខ្លាំងមែនតើសូមលើករៀបដៃដល់អរគុណបងហើយខ្ញុំសូមសំណូមពរជូនបងប្អូនទាំងអស់ទាំងបងប្អូនដែលក៏មកមើលផ្ទាល់ក៏ដូចជានៅគេហដ្ឋានជួយគ្រប់គ្រងរូបនាងខ្ញុំឲ្យនៅសម្រាប់ឡើងទៅវគ្គអាស៊ាននៅខាងមុខនេះដើម្បីនាំយកជ័យលាភីជូនមកកម្ពុជាវិញ បាទបងសម្រាប់ខ្ញុំអរគុណដល់ទស្សនិកជនទាំងអស់គ្នាដែលគាំទ្រខ្ញុំកន្លងមកហើយមកដល់ពេលហ្នឹងឥឡូវខ្ញុំអាចមានឱកាសបានទៅប្រកួតនៅ Fresh Girl and Boy ASEAN អញ្ចឹងសូមបងប្អូនទាំងអស់គ្នាជួយគាំទ្រខ្ញុំឲ្យខ្ញុំមួយទៀតខ្ញុំសូមអរគុណទៅដល់ប៉ាម៉ាត់របស់ខ្ញុំដែលនៅពីក្រោយកម្លាំងចិត្តរបស់ខ្ញុំដែលអាចឲ្យខ្ញុំមានមានថ្ងៃនេះផងដែរសូមអរគុណបាទអរគុណអរគុណចា